អូខេបងប្អូនទាំងអស់គ្នានេះនេះកាសនៅខាងមុខខ្ញុំនេះវីដេអូនេះអត់មកលក់ទេបងប្អូនណាមកចែកជូនហ្វ្រីបាទអញ្ចឹងបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នាណាយើងហ្វ្រីជូនបាទហ្វ្រីជូនមែនណាបងប្អូនណាអត់និយាយលេងទេបាទនេះកាសនេះបាទហ្វ្រីជូនបាទបាទអញ្ចឹងឡើយតាមដានទាំងអស់គ្នាជាមួយនឹងលក្ខខណ្ឌគឺងាយងាយមែនតើបាទអញ្ចឹងឥឡូវវីដេអូនេះបងប្អូនឃើញជួយแชร์មួយแชร์មួយបាទយើងនឹងចែកជូន giveaway ជូនបងប្អូនចំនួន2កាសហ្នឹងហើយ2កាសនេះអញ្ចឹងសម្រាប់បងប្អូនគឺជាមួយនឹងលក្ខខណ្ឌនេះគឺងាយងាយមែនតើបាទហើយវីដេអូនេះយើងធ្វើនៅ page បាទ L Sound Technology បាទអូខេអញ្ចឹងលក្ខខណ្ឌបងប្អូនគ្រាន់តែចុច like page របស់យើងមួយមកឬក៏ follow មួយមកបាទហើយ share វីដេអូនេះមួយហើយ mention ជូនមិត្តភ័ក្តិចំនួន3នាក់បាទប៉ុណ្ណឹងបាទជាការស្រេចបងប្អូនហើយយើងនឹង select មើលបងប្អូនដែលត្រូវលក្ខខណ្ឌបាទយើងនឹងយកឈ្មោះរបស់ពួកគាត់បាទបងប្អូនទាំងអស់គ្នានឹងទៅ random បាទ random ចំបងប្អូនមួយណាយើងនឹងចែកជូនបងប្អូនមួយនឹង free តែម្ដងបាទអញ្ចឹងបងប្អូនកុំភ្លេចបំពេញលក្ខខណ្ឌយើងទាំងអស់គ្នាបាទដើម្បីយកកាស free នេះតែម្ដងបាទយើងចែកជូនពិតៗបាទអរគុណ